សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាលោកសពូនមេដដាបង្ហាញអារម្មណ៍អាណិតអតីតភរិយានៅពេលជួបរឿងបែបនេះកាលពីពេលថ្មីៗកន្លងទៅនេះអ្នកលេងម្ដាយសង្គមបានសម្ដែងក្តីអាណិតចំពោះតារាសម្ដែងសឿសធីរាជីពុនពេកក្រោយពេលទទួលដំណឹងថាម្ដាយរបស់អ្នកនាងបានទទួលមរណភាពហើយអ្នកនាងគ្មានលុយសូម្បីតែធ្វើបុណ្យជូនអ្នកម្ដាយក្នុងនោះបន្ទាប់ពីឃើញអ្នកនាងគ្មានលុយបែបនេះហើយទើបតារាចម្រៀងខេមរៈស្រីមុនបានជូនជាថវិកាចំនួន2000ដុល្លារនឹងមានការអំពាវនាវសុំឲ្យសប្បុរសជនជួយទៀតក្នុងនោះក៏មាននៅតារាសម្ដែងតារាចម្រៀងនិងមហាជនជាច្រើនទៀតបានចូលរួមជាថវិកាជូនដល់អ្នកនាងសឿសធីរាដូចគ្នាតាមរយៈការផ្សព្វផ្សាយរបស់លោកសាវិនហ្វីលីបនៅថ្ងៃចាប់ផ្ដើមបុណ្យរហូតមកទល់នឹងពេលបូជាសពលោកសពូនមីដាដាឃើញរូបភាពអ្នកនាងសឿសធីរាគួរអាណិតខ្លាំងពេករូបលោកក៏បានពោលពាក្យយ៉ាងដូចនេះថាមហាសែនអាណិតអតីតភរិយាខ្ញុំអំពើល្អសុចរិតសប្បុរសចំពោះមនុស្សជុំវិញខ្លួនភាពកតញ្ញូចំពោះឪពុកម្ដាយនិងបណ្ដាលឲ្យប្អូនជួបតែក្តីសុខសានពេញមួយឆាកជីវិតសាររបស់លោកសពូនមីដាដាធ្វើឲ្យអ្នកគាំទ្រមួយចំនួននៅតែគិតថាបើទោះបីជាលែងគ្នាពិតមែនក៏ប៉ុន្តែលោកសពូនមីដាដានៅតែមានមនោសញ្ចេតនាចំពោះក្រុមគ្រួសាររបស់អ្នកនាងសឿសធីរាដដែលហើយចំពោះសារដែលរូបលោកបានបង្ហាញនេះបញ្ជាក់ថារូបលោកនៅតែអាណិតអាសូរចំពោះអតីតភរិយាដែលរូបលោកធ្លាប់រស់នៅជាមួយគ្នាអស់រយៈពេល13ឆ្នាំបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបានសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្តបទដែលមានចំណងជើងថាគួរឲ្យអាណិតខ្លាំងណាស់អ្នកនាងសឿសធីរាមានវិបត្តិផ្លូវចិត្តខ្លាំងនិយាយរវើរវាយក្រោយទទួលមរណភាពរបស់អ្នកម្ដាយក្រោយទទួលដំណឹងមរណភាពរបស់អ្នកម្ដាយតារាសម្ដែងសឿសធីរាគណៈពេលរូបនាងកំពុងតែធ្លាក់ខ្លួនគ្មានលទ្ធភាពគ្រប់គ្រាន់រៀបចំពិធីបុណ្យសពនោះបុគ្គលល្បីៗក្នុងបណ្ដាញសង្គមនិងតារាខ្មែរផ្ទុះនឹងការអាណិតអាសូរជាពិសេសក្រោយពេលដឹងពីជីវភាពប្រចាំថ្ងៃរបស់នាងជាហេតុធ្វើឲ្យគេឯងនាំគ្នារៃអង្គាសថវិកាចូលបុណ្យដើម្បីឲ្យតារាសម្ដែងរូបនេះអាចដោះស្រាយបញ្ហាជីវភាពនិងរៀបចំពិធីបុណ្យឲ្យបានសមរម្យនឹងគ្នាតួយ៉ាងចាប់តាំងពីម្ដាយទទួលមរណភាពតារាស្រីរូបនេះហាក់បាត់បង់ជំហរវិញ្ញាណក្នុងខ្លួនពលគឺចាប់ផ្ដើមនិយាយរវើរវាយតាំងពីថ្ងៃដំបូងមកម្ល៉េះយ៉ាងណាមិញស្ថានភាពវិបត្តិផ្លូវចិត្តរបស់អ្នកនាងសឿសធីរាហាក់មិនទាន់ប្រសើរឡើយទោះបីជាសពអ្នកម្ដាយបានបូជារួចរាល់កាលពីយប់មិញក្តីនិយាយត្រូវងក់ងោដូចជាកូនក្មេងនិយាយលេងសើចធម្មតាសុកសុកចង់ស្រែកយំភ្លាមភ្លាមដែលធ្វើឲ្យមហាជនឃើញហើយកាន់តែស្រណោះទឹកចិត្តកូនស្រីក៏ដូចជារូបនាងស្រឡាញ់ម្ដាយខ្លាំងកម្រិតណានោះទេដែលធ្វើឲ្យគ្រប់គ្រងស្ថានភាពផ្លូវចិត្តស្ទើរតែមិនបានដូចនេះយើងក៏លើកមើលសិល្បករសិល្បការនីខ្មែរជាច្រើន
បានជួយជ្រោមជ្រែងនិងលើកទឹកចិត្តដល់រូបនាងឲ្យធូរស្បើយឡើងវិញតួយ៉ាងដូចជាមានលោកកៅសីហាលោកសាវិនហ្វីលីបលោកខេមរៈស្រីមុននិងតារាមួយចំនួនទៀតជាពិសេសទៅទៀតនោះសូម្បីតែអតីតស្វាមីរបស់អ្នកនាងសឺសុធារាលោកសពូនមីដាដាក៏បានចូលរួមនៅក្នុងពិធីបុណ្យសពរហូតដល់ចប់ផងដែរហើយបានពោលពាក្យអាណិតនៅពេលដែលឃើញភរិយាធ្លាក់ដល់ស្ថានភាពបែបនេះបើសង្ឃឹមថាបន្ទាប់ពីចប់ពិធីបុណ្យនេះអ្នកនាងសឺសុធារានឹងវិលត្រឡប់ទៅកាន់ស្ថានភាពដើមអាចថតខ្សែភាពយន្តនិងរកចំណូលបានឡើងវិញដើម្បីមើលថែកូនទាំងពីររបស់អ្នកនាងបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3ក្រុមអត្តបទដែលមានចំណងជើងថាឈនសវណ្ណរាជត្រឡប់ពីបារាំងត្រូវបាននារីស្រស់ស្អាតម្នាក់ដែលគេសង្ស័យថាជាគូស្នេហ៍សប្រាយធ្វើរឿងមួយនេះភ្លាមភ្លាមគ្រាន់តែមកដល់ស្រុកកំណើតភ្លាមតារាចម្រៀងប្រចាំផលិតកម្មហងមាសលោកឈនសវណ្ណរាជត្រូវបាននារីស្រស់ស្អាតម្នាក់ដែលត្រូវបានគេសង្ស័យថាជាគូស្នេហ៍របស់លោកបានមកសប្រាយខូបកំណើតឲ្យលោកឈនសវណ្ណរាជភ្លាមៗបើទោះបីជាហួសថ្ងៃជាងកន្លះខែទៅហើយក្តីសម្រាប់ថ្ងៃខូបកំណើតគម្រប់អាយុ38ឆ្នាំនៅក្នុងឆ្នាំនេះតារាចម្រៀងឈនសវណ្ណរាជបានចាយជីវិតយ៉ាងហឺហាដោយទៅលំហែកាយនៅប៉ែកអឺរ៉ុបដែលមានដូចជាបារាំងអ៊ីតាលីនិងស្វីសជាដើមសម្រាប់ខូបកំណើតឆ្នាំនេះគេឃើញថាតារាចម្រៀងប្រចាំផលិតកម្មហងមាសរូបនេះត្រូវបានអ្នកគាំទ្រដែលរស់នៅក្រៅប្រទេសរៀបចំធ្វើខូបកំណើតឲ្យរូបលោកជាបន្តបន្ទាប់តែអ្វីដែលធ្វើអ្នកគាំទ្រកាន់តែចាប់អារម្មណ៍នោះស្រាប់តែត្រឡប់មកដល់ប្រទេសកំណើតភ្លាមតារាចម្រៀងឈនសវណ្ណរាជត្រូវបាននារីរូបស្រស់ម្នាក់ដែលកំពុងមានការសង្ស័យថាជាគូស្នេហ៍របស់លោកបានរៀបចំពិធីខួបកំណើតឲ្យលោកបើទោះបីជាហួសថ្ងៃជាច្រើនក៏ដោយជាមួយនឹងរូបភាពយ៉ាងផ្អែមល្ហែមពីអ្នកតារាចម្រៀងឈនសវណ្ណរាជរួមនឹងបាច់ផ្កាជាមួយនឹងខួបកំណើតនំនោះស្រីស្អាតរូបនេះក៏បានភ្ជាប់ជាមួយសារថារីករាយថ្ងៃខួបកំណើតបងឈនសវណ្ណរាជហើយរូបភាពស្វិតស្វីតបែបនេះមិនមែនកាត់ឡើងជាលើកដំបូងនោះទេជាញយដងគេឃើញវត្តមានស្រីស្អាតមកដូចជាកូនកាត់ចិនរូបនេះបង្ហាញវត្តមានយ៉ាងស្និទ្ធស្នាលជាមួយតារាចម្រៀងឈនសវណ្ណរាជនៅក្នុងកម្មវិធីពិសេសជាច្រើនរបស់តារាប្រុសរូបនេះដែលមានដូចជាកម្មវិធីខូបកំណើតនិងសម្ពោធហាងជាដើមត្បិតថាការបង្ហាញរូបភាពផ្អែមល្ហែមជាមួយស្រីស្អាតរូបនេះញឹកញាប់ក្តីតែឈនសវណ្ណរាជមិនបានបញ្ជាក់ថាពួកគេមានទំនាក់ទំនងពិសេសអ្វីឡើយទោះបីជាកន្លងមកធ្លាប់មានអ្នកគាំទ្រច្រើនលើកឡើងថាតារាចម្រៀងឈនសវណ្ណរាជនិងស្រីស្អាតរូបស្រស់នេះពិតជាស័ក្តិសមគ្នាទាំងសម្រស់និងវ័យតែម្ដងវ័យក្បែរ40ឆ្នាំទៅហើយក្តីតែលោកឈនសវណ្ណរាជនៅតែរក្សាតំណែងជាតារាជួរមុខនៅក្នុងព្រឹត្តិការណ៍ហងមាសអ្វីដែលពិសេសនោះរូបលោកកម្រនិងពើប្រទះរឿងរ៉ាវអស្ចារ្យខ្លាំងណាស់បាននេះគឺជារូបភាពរបស់ឈនសវណ្ណរាជជាមួយនឹងនារីម្នាក់ដែលត្រូវបានគេសង្ស័យថាជាគូស្នេហ៍នឹងគ្នានៅពេលបច្ចុប្បន្ននេះពេលលោកឈនសវណ្ណរាជមានកម្មវិធីម្ដងមិនដែលបាត់មុខនារីរូបស្រស់នេះឡើយនៅពេលដែលរូបភាពបានបង្ហាញជារឿយៗគេសង្កេតឃើញថាឈនសវណ្ណរាជក៏មិនបានបកស្រាយនោះទេថានាងគឺជាបងប្អូនឬក៏ជាសង្សាររបស់លោក
បាទសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។